Okay, ឥឡូវយើងស្តាប់នៅក្នុងទេពេលទី1តកតងទៅនឹងស្ពេកត្រូវហ្វូតូមេថាដែលយើងដំបូងយើងត្រូវលេខទៅចំការអំណង9ហូតទៅចូលគែមកកណាត់ចំនួន126មីលីក្រាមក្នុងមីលីលីត្រចំនួន100មីលីលីត្រ100មីលីលីត្រហើយបន្ទាប់មកយើងធ្វើការដៃលូតនៅក្នុងនោះដូចនៅក្នុងប្រូតូកូលយើងដែលខ្ញុំឲ្យយើងនោះមាន1លើ20 1លើ15 1លើ10 4លើ5 2លើ5 1លើ5ហើយនឹងខ្ញុំនឹងឲ្យមួយទៀតគឺតកតងទៅនឹងសូលីយ៉ុងអង្គុន1ដំបូងយើងមានសូលីយ៉ុងប៉ូតាស្យូម5មកកណាត126មីលីក្រាមក្នុង1លីត្រហើយយើងយកទៅវាទៅពង្រាវ1លើពង្រាវ1លើ20 1លើ10 1លើ15 4លើ5 2លើ5 1លើ2ហើយបន្ទាប់មកយើងនឹងវត្តក្នុងគ្រាអ្នកទាំងអស់គ្នាពីរបៀបនៅក្នុងការវត្ត spectro photometer នេះគឺជា scan spectro photometer របស់យើងដំបូងយើងត្រូវបើក scan របស់យើងហើយយើងរង់ចាំវាឲ្យដើរសិនហើយនៅក្នុងនឹងផងដែរខ្ញុំចង់ប្រាប់ពួកយើងទាំងអស់គ្នាថាមុនយើងវាស់ក្នុងការវាស់ spectro photometer នឹងដែរយើងត្រូវវាស់ពីសូលចុងដែលមានកម្រិតទាបទៅខ្ពស់